និយាយពីសំណួរចង់សួរអ្នកគ្រូច្រើនតែអារម្មណ៍វិញណាថ្លៃអ្នកគ្រូមានអារម្មណ៍ relax មានអារម្មណ៍ peaceful ដែលអារម្មណ៍ហ្នឹងនៅកន្លែងធ្វើការអត់មានទេកន្លែងធ្វើការចូលទៅដឹងតែប្រយុទ្ធការងារតែម្ដងនេះ relax ខ្លាំងចាហើយទៅមកពីពណ៌តាមដើមឈើគឺបៃតងអីជួយជួយយើង ហើយយើងធ្វើអីដែលមានបែបធម្មជាតិធម្មជាតិតែយើងគឺវាការឆាយធម្មជាតិឲ្យវាវាស្អាតជាងឲ្យវាមានរបៀប ចាណែអ្នកគ្រូផលពាក្យហ្នឹងត្រូវរបៀប ចា ត្រូវចូលទីតាំងទីសក្ការៈបូជារហូតដល់ដើមឈើអឺកន្លែង office ចេញមក ជាគ្នានេះដូចខ្លោ បាទ ណា ចា ខ្ញុំហ្នឹងជាទៀតអានេះដូចខ្លោមួយចឹងហើយពីមុខមិញដែលយើងដាក់ចូលមកមិញក៏មានខ្លោមួយដែរឃើញទេខ្លោហើយនេះទៀតទៀតទៀតទៅវិញហើយទៅដល់ហើយនោះខ្លោមួយទៀតអត់ទៅទៀតក៏បីការដាំដើមឈើក៏យើងមានខ្លោនេះបើយើងឈរយក ចា ណាបើយើងទៅមើល លេខជិះមកឡើង ឃើញបបស្លៃភ្នែកមានអឺវាសាត់មានជិះបើតែអានេះទៅកន្លែងនេះគឺមានគឺធ្វើទៅទៅវាបានតែយើងធ្វើបដាបដាបដាដោយសារ material របស់យើងយើងត្រូវរើសធ្វើម៉េចឲ្យបានអាយុការយូរបានកាន់តែយូរកាន់តែមានតម្លៃ ចា ចឹងដូចសម័យពីមុនចឹងប្រាសាទទុកកាន់តែយូររាប់រយឆ្នាំកាន់តែមានតម្លៃអញ្ចឹងយើងអត់ចង់ដាក់ material ត្រឹមតែ4 10ឆ្នាំ20ឆ្នាំតិចតិចនេះឃើញមានខ្លោងទៀតទេ មានទៀតអ្នកគ្រូចាកលាយ ហើយផ្លូវដើរក៏ដោយផ្លូវជិះឡានក៏ដោយអត់មានត្រង់អីដាក់បត់ណាបត់រហូត យើងទៅ go straight ត្រង់ណាស់ ខ្លង បត់ចឹងទុនបើតែថាទុនខ្លួន មានតំណាងចឹងទៀតណា ចាអានេះគឺទុនខ្លួនត្រង់រឹងត្រង់ពីយ៉ាងបត់យិននេះគឺពាក់ព័ន្ធនឹងការ relax កន្លែងនេះយើងធ្វើសម្រាប់យើងដាំស្មៅដាំស្មៅព្រោះដោយសារព្រះអង្គថ្មីដែលយើងសង់នេះយើងត្រូវចាប់ដើមអកបចែកទៅពាក់គ្នាព្រះកណេះនិងព្រះសិវៈហ្នឹងយើងមានព្រះអស់ចឹងយើងត្រូវដាំឈើតែការពិតមែនទេនៅនេះប្រហែលជាខ្ទង់3ខែអីទៀតអានេះវាឡើងជាកំពុងឈូក ចា គឺវាគឺស្មានចឹងដូចនៅកន្លែងត្អូនចឹងអញ្ចឹងនៅកន្លែងនេះបើពាក់ព័ន្ធនឹងកន្លែងនេះកាលណាយើងកាត់យកឲ្យខ្ពស់ពេកកាលណាខ្ពស់ពេកវាធ្វើឲ្យការថត view បាក់ចាអញ្ចឹងទៅនឹងហ្នឹងគេមាន landscape គេមាន landscape ខំតែ គេចាប់ ចាំដើម្បីសັບលក់អូ ចាំបានថាកន្លែងនេះកាលណាកម្ពស់ទោះបីតែកម្ពស់ដើមឈើនេះក៏យើងមានចំនួនមកមានចំនួនដល់ចំណុះម៉ែត្រហើយដល់ពេលយើងថត view ចេញមកអញ្ចឹងយើងថតគឺអត់មានឲ្យបាក់ យើងដើមឈើអត់ឲ្យខ្ពស់ជាងហ្នឹងទេអញ្ចឹងក្នុងនេះវាកាន់តែរីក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 ទៅទៅកាន់យើងកាត់វាកាន់តែរីកទៅវាចេញកំពង់ឈូកហើយមូលហេតុដែលយើងដាក់ពីកំពង់ឈូកហ្នឹងដោយសារកន្លែងនេះជាទីសក្ការៈអញ្ចឹងដើមឈើជាកំពង់ឈូកតំណាងដល់ការឈូកគោរពទីសក្ការៈ សូម្បីតែការដាំដើមឈើដែលអ្នកគ្រូរៀបចំក៏មានរឿងមានប្រវត្តិមានហេតុមានផលដែរ ចា មិនថាផលស្អាតទេតែមានតែគុណភាព ចាព្រោះកន្លែងនេះវាជាកន្លែងទីសក្ការៈចាអញ្ចឹងការដាំដើមឈើមានកន្លែងខ្លះយើងដាក់ដូចថាមានសូនដើមតបែកព្រៃទៀតណាចាអត់មាននៅកន្លែងនេះទេគឺសូនតបែកព្រៃគឺនៅសូនតបែកព្រៃនៅខាង restaurant អញ្ចឹងកន្លែង restaurant កន្លែងសួនគេដើរញ៉ាំអីចឹងយើងផ្លូវដើរមកជួរហ្នឹងគឺយើងដាក់សបែកព្រៃរាប់រយដើមនៅហ្នឹងអញ្ចឹងនៅពេលដែលផ្កាបែបបែកព្រៃរីកគឺបានន័យថាដូចយើងទៅជប៉ុនអញ្ចឹងណា សាច់ សាច់កដានេះសាសាកដាស្រុកខ្មែរ អ អញ្ចឹងអាអ្នកដែលមកគឺមាន feeling ផ្សេងផ្សេងគ្នាទាំងអស់ឯងមកសូនឡៃនេះគឺមានទេសភាពដើមតបាច់ អា ប្រៃ ទៅ រម្មណ៍គឺទៅតាម ចាដល់ពេលយើងមកសូននេះក៏មើលអូយើងទៅមានការឈូកគ្រប់ព្រះទាំងអស់ចឹងឃើញទេដាក់ទាំងអស់អញ្ចឹងទោះបីយើងអត់បានជាវផ្កាឈូកមកក៏កន្លែងនេះមានផ្កាឈូកគ្រប់ជាប្រចាំ Amazing អស្ចារ្យមែនតើ អា អានេះទំតែបានមិនទាន់បាន10%ទេការសង់នេះណាព្រោះយើងប្រើពេលសង់តែត្រឹមតែ6ខែ6ខែដែលយើងរៀបចំមកលឿនទៅទៅដូចជប់ហ្នឹងយប់ទៅថ្ងៃធ្វើដើមឈើយកយកទិញធំធំមកជាងធំធំមកដាក់ក្នុង បើនិយាយ បើនេះខ្ញុំផ្សំទុកយ៉ាងចូល2ឆ្នាំហើយចូល20000ដើមបើយើងផ្សំទុកតែម្ល៉េះ ហើយក៏បើនិយាយពីចំនួននៃការផ្ដល់ការងារឲ្យបងប្អូនបានធ្វើចូលរាប់សែនណា ចាអឺសំខាន់ គ្រប់ គឺ ផ្នែកឯង គាត់គាត់អាចដាំយកបន្លែផ្លែឈើនឹងយកបលក់បានអញ្ចឹងណាចាហើយទីមួយយើងអត់ទៅចិត្តលុយពីគាត់ទេដោយសារក្រុមហ៊ុនវាអត់មានលក់ទេហ្នឹងណាហើយយើងផ្ដល់ចាប់ដាក់អតិភិបនេះឲ្យបងប្អូនប្រជាពលរដ្ឋដែលគាត់ទៅជុំវិញនឹងទាំងអស់គាត់មានជីវភាពទូធី ចា ចា តែអ្នកគ្រូដែរគិតអត់នៅពេលដែលយើងធ្វើចាប់ហើយអស់100%កន្លែងយើងដើម្បីនេះគឺមកច្រើនអាចថាការពិតជូនយើងខ្វះខាតពេលនេះយើងប្រហែលជាអាចទៅរីករាយកសិកម្មតទៀត អឺបើសិនជាខ្វះខាតខ្ញុំគិតថាអត់ខ្វះទេព្រោះដោយសារបើតម្រូវការច្រើនប្រជាពលរដ្ឋដែលនៅពិតពីពីស្រុកហ្នឹងរួមគ្នាហ្មងទៅចា ហើយប្រើប្រការការផលិតរបស់យើង ការការផលិតចាដូចជាអត់មានបញ្ហាទេកន្លែងហ្នឹង ចាចាដែលយើងនៅសល់តនេច្រើនតែជាម្ចាស់បែបឯកជន ចា គាត់អាចអភិវឌ្ឍកន្លែងគាត់ ចានិយាយទៅគឺយើងជួយសម្រួលជីវភាពរបស់គាត់ច្រើនណាមួយរយៈនេះគឺគាត់សប្បាយចិត្តគាត់សប្បាយចិត្តណាស់ បងប្អូនដែលមានដីនៅជុំវិញហ្នឹងគាត់ព្រាមថាអូពេលហ្នឹងគឺគាត់ សំខាន់តាមដំណាំចាតាមដំណាំទៅដាំដូចជាដាំម្លូចឹងទៅដាំចេក ចាតាមផ្លូវមកគឺចការពោត ចា កសក់ យើងអាចយកលក់ មានទាំងអស់ ក្នុងការពិតកន្លែងនេះទុកទឹកបណ្ដោះអាសន្ននេះណាមែនតែមិនមែនទេណាសូម្បី office នេះក៏ office យើង បណ្ដោះអាសន្ន អាចយើង ដែរ អាចទុកនៅកន្លែង ចា office នេះក៏បណ្ដោះអាសន្នដែរ office ធំគឺនៅខាងក្រោយទៀត ចឹងយើងត្រូវឆ្នៃទៅចេញជាកន្លែងផ្សេងវិញ កន្លែងនេះសិតតែកន្ city លែង area ចា អង្គុយ ព្រោះនេះជាសួននេះតែដោយសារកាលណាយើងសង់អា office នោះធំពេកវាប្រើពេលយូរ ចា អញ្ចឹងយើងអត់អាចអត់មាន office